នេះតែឲ្យក៏បានទីកូន2 3ម៉ាក់បានយឹមទៅយឹមទៅព្រោះការហាត់ដែរហើយបាក់យ៉ាងយ៉ាងហាត់យ៉ាងព្រោះយ៉ាងហើយយើងធ្វើតាមពីបានវិញព្រោះគេឲ្យដល់លេងធ្វើតាមរូបអង្គមិនទៅហើយទឹកវានេះកាយចាកែបែកក៏តែបានឡាយណាឡាយទៅវីដេអូទេសាច់កោអាំងតែបានតែមានគេមានម្ដីណាអត់តើបងទៅទីមកខ្លួនបានសាច់ផកជាមួយនឹងតោប្រុសគេចើចដាក់អូអូទៀនភ្លើងគេចើចដាក់យកនេះឲ្យពូជវាព្រឹកទេណាយកនេះមានឲ្យដេកខ្ញុំមកនៅហាន់សាច់ live video មានមកនៅឡាក់ឃើញហើយសុទ្ធព្រៃថតមិនជួយសាច់ហើយអេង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 អឺមកនៅទីតាមពីអ្នកញ៉ាំមួយចាប់អត់ហើយហត់ទៅមកយ៉ាឈួរអើយអើវាក្តៅដៃហ្នឹងតាមអត់ដល់ហានសាច់ប្រម៉ៃមិនមានណាត់ម៉ាយអើយមានណាត់លេខណាត្រូវកោឲ្យលេខចុះម៉ាយទៅលេខដល់អត់ឡាយដល់ណាស់ឯងក៏ត្រាប់ពីទេណៃណៃគេគេត្រូវម៉ាយ